ពីមុនខូចចិត្តរឿងស្រីតែឥឡូវគ្មាននាងក៏មិនដីព្រោះលងស្នេហ៍តន្ត្រីស្រឡាញ់ភ្លេងតាំងខ្លួនជាកវីអង្គុយតែងសេចក្តីតាក់តែងជាអត្តន័យតាក់តែងចេញជាសំឡេងប៉ុន្តែគ្មានគេឲ្យតម្លៃអាយុជាង20រឿងអ្វីក៏ធ្លាប់ជួបរឿងក្រលំបាក់កំសត់អត់អីស៊ីគិតនឹករកវិធីគិតពេកឡើងវូវីគោះក្បាលបែកជាពីរដូចឆក់អគិសនីជឿពីររត់ទៅប៉ាមស៊ីឲ្យគ្រូពេទ្យសុំអោសុំនៅសុខសុខស្រាប់តែសែនដូចក្នុងកាត់ឌីប្រេសិនកុំតស៊ូមកជាយូរមិនព្រមចាប់ដល់គ្មានណីព្រោះពួកកែតែសំដីមានវត្តចិត្តតែនិយាយវាចង់ស៊ីកណ្ដាប់ដៃព្រោះតែមាត់វាចង់រៃវាសំដីឲ្យប្រឡៃចិត្តតែនិយាយឲ្យស្លាប់យើងគិតមុនឲ្យចាំគូគិតឲ្យយូរឲ្យជាងឆាប់គុំធ្វើតាមតែគុំហឹងវាប៉ិតដូចជាចាស់ប្រាប់ពីមុនមិនទាន់ចេះអីឥឡូវចេះធ្វើតន្ត្រីចេះតាក់តែងបទភ្លេងឲ្យចេះរ៉េបបាច់ Hip Hop សម័យមុនចេះស្រាប់បារីនេះគឺជានិស័យគិតតែរឿងធ្វើភ្លេងខំប្រឹងរកលុយមកទិញអីឆីតាក់តែងបទថ្មីថ្មីអេតាមស្ដាយយូរវាបីមនុស្សសញ្ចេតនាទៅតាមគូក្បាលដែលចេះកែច្នៃមិនមែនជាកបីអេតែវាមាននិស័យរៀនដោយគ្មានសាលាគិតថាអស់ចាចេះដល់សប្ដថ្ងៃគេមិនសើឲ្យដំឡៃគិតថាយើងនេះក្មេងខ្ចីកុំមើលតែសម្បកខ្លួនតែពីជួនមកកប់នៃអ្នកខ្លះខ្លាំងបានតែមាត់តែសាច់កាក់គ្មានបានអ្វីការខំប្រឹងគង់ជោគជ័យទៅឲ្យដល់ប្រិសរម៉ៃគេមិនសើឲ្យដំឡៃគិតថាយើងនេះក្មេងខ្ចីកុំមើលតែសម្បកខ្លួនតែពីជួនមកកប់នៃអ្នកខ្លះខ្លាំងបានតែមាត់តែសាច់កាក់គ្មានបានអ្វីការខំប្រឹងគង់ជោគជ័យទៅឲ្យដល់ប្រិសរម៉ៃកុំនៅចាំមើលសំឡាងយើងអ្នកសាងយើងទៅទួលខំប្រឹងកសាងស្នាដៃគង់ជោគជ័យនៅថ្ងៃមុខខំប្រឹងគិតរិះរោរងចំណោយកមកទុកលំបាកនៅតែស៊ូទ្រាំព្រោះចង់សុខនៅថ្ងៃមុខដំបងគឺជាទំពាំងតែឡូវវិវត្តជារស័យខិតខំប្រឹងកែច្នៃឲ្យខ្លួនជាមនុស្សមានតម្លៃខំទាំងយប់ទាំងថ្ងៃទន់ខ្លួននៅក្មេងវ័យចិត្តកំពុងតែមមីប្រឹងវិវត្តរកភាពជោគជ័យពីមុនខូចចិត្តរឿងស្រីតែឡូវគ្មាននាងក៏មិនដីព្រោះលងស្នេហ៍តន្ត្រីស្រឡាញ់ភ្លេងតាំងខ្លួនជាកវីអង្គុយតែងសេចក្តីតាក់តែងជាអត្តន័យតាក់តែងចេញជាសំឡេងប៉ុន្តែគ្មានគេឲ្យតម្លៃអាយុជាង20រឿងអ្វីក៏ធ្លាប់ជួបរឿងក្រលំបាក់កំសត់អត់អីស៊ីគិតនឹករកវិធីគិតពេកឡើងវូវីគោះក្បាលបែកជាពីរដូចឆក់អគិសនីគេមិនសឹងឲ្យតម្លៃគិតថាយើងនេះក្មេងខ្ចីកុំមើលតែសម្បកខ្លួនតែពីជួនបង្កប់នៃអ្នកខ្លះខ្លាំងបានតែមាត់តែសាច់កាក់គ្មានបានអ្វីខំប្រឹងគង់ជោគជ័យទៅឲ្យដល់ក្តីសុខមួយគង់តែចាំមើលសំឡាងយើងអ្នកសាងយើងទៅទួលខំប្រឹងកសាងស្នាដៃគង់ជោគជ័យនៅថ្ងៃមុខខិតខំប្រឹងគិតរិះរោចរកចំណោយកមកទុកលំបាកនៅតែស៊ូទ្រាំព្រោះចង់សុខនៅថ្ងៃមុខគេមិនសើឲ្យដំឡៃគិតថាយើងនេះក្មេងខ្ចីគង់មើលតែសម្បកខ្លួនតែពីជួនមកកប់